Nhậm lốp. Thank you.
ខ្ញុំពិនលោកហើយខ្ញុំពិនលោកហើយតាពូក្មេងយើងចូលយើងម្នាក់នេះគឺជាពីបងរ៉ៃហើយអធិស្ឋានផងហើយបាត់កូនកាក់ពីផងហើយក៏ពូពូទីអត់មានអីទីទេបាត់ដល់ហ្នឹងហើយនេះទីកាត់អយឡៃបនយើងហើយយើងចេះតែរសាវាពូបងវាបាត់ផងណាអោយបោកសម្អាតអីផង Thank you.